Thank you.
ខ្ញុំមកខាងទៅសំឡងមិនខ្ញុំមកអីបាត់ខ្ញុំទៅពុះខាត់ណាណាដែរតើប្រកបសាន្តទៅណាស្វាណាបាត់ប្រកបណាស្វាធម្មតាតែសំណែលនេះឃើញចុះ